មានលោកយាយមានតារាតារាម្នាក់ឥឡូវហ្នឹងគាត់គាត់គាត់កើតជំងឺអាបាក់ទឹកចិត្តហ្នឹងគេធ្វើអំពើអីគាត់ហ្នឹង អានឹងមានវាមានមែនមិនមែនអត់ទេណាមានចា ដល់មានអញ្ចឹងទៅគាត់បាក់ទឹកចិត្តទៅគាត់ទៅរើគ្រូអ្នកដែលជួយដោះអំពើដល់ទៅធូរអញ្ចឹងទៅគាត់ថាដឹងគុណគ្រូណាគ្រូខាងអូអាហើយដល់អីទៅបែកបាក់គ្រួសារប្តីគិតថាគាត់ហ្នឹងស្គួតអីចឹងឥឡូវកំពុងតែពេញអញ្ចឹងហើយប្តីបាសិកាគាត់ស្វាមីគាត់គាត់គាត់ខ្លាចបារម្ភខ្លាចអញ្ចឹងដែរ អត់អីទៅមកផ្លូវនេះហើយអីស្ដាប់ព្រះអង្គសានជាអី ចាស្ដាប់ពូសានជាឲ្យដល់ពុកយាយដែរ ហ្នឹងហើយ ទាំងអស់ អត់អី អីនិយាយចំ អត់អី ស្ដាប់ច្រើនដែរច្រើនគ្រូដែរ ចាឯងយើងអោបអោបចាប់ឲ្យជាប់ណាជឿគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃយ៉ាងហើយថាអីក៏ដោយកើតអីមកលើខ្លួនដែរចាឯងចាប់ថាសភាវៈធម៌ទាំងអស់ក្នុងលោកនេះអត់មានទៀងអនិច្ចំណាគឺអត់ទៀងឥឡូវនឹងទុកពិបាកមិនក៏ដោយវាវាអាចត្រឡប់ជាមិនទុកសុខក៏មិនក៏ដោយវាអាចត្រឡប់ទៅជាទុក អញ្ចឹងឯងចាំអាធរហ្នឹងកុំឲ្យនៅឆ្លក់ក្នុងមួយមួយកុំឲ្យវាកប់ហ្នឹងថាអឺឥឡូវ មានរៀបមានសការៈប្តីស្រឡាញ់ស្អីអីចឹងណា ចា យើងកុំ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 ចាប់យកអាហ្នឹងខ្លាំងពេក ចា ណាអ្វីអ្វីវាអត់ទៀងចាឯងធ្វើទុកក្នុងចិត្តអញ្ចឹងអ្វីអ្វីវាអត់ទៀងអ្វីអ្វីវាជាទុកវាធំបានអាទុកនេះមិនមែនទុកវេទនាទេណាគឺថាអាអាវាកើតមកអាសុខអញ្ចឹងរហូតហ្នឹងវាអត់អត់ដែលមានទេវាត្រូវតែកែគូអ្វីអ្វីអញ្ចឹងណាប៉ុន្តែវាអាស្រ័យបុណ្យយើងវាអាស្រ័យឲ្យតែកម្ម ចាកម្ម កម្មរបស់យើងអញ្ចឹងបានយើងត្រូវតែធ្វើអំពើល្អ ពេល